Syarikalah wa asyhadu anna Muhammadan amma ba' Tuh belum makan nih. Allahumma shalli Tapi udah makan belum? wa ala alihi. Tuần mình bao dùm lên không? អ៊ីនសាអល់ឡោះថ្ងៃនេះខ្ញុំនឹងបន្តអំពីការបកស្រាយបន្តទៀតតកតងនឹងរឿងរ៉ាវអំពីនប៊ីហើយនឹងខតមិននប៊ីយីននៅក្នុងសិភៅបកស្រាយអំពីអត្ថន័យនប៊ីនិងពាក្យខតមិននប៊ីយីនអញ្ចឹងដល់ចំណុចដែលយើងបញ្ជាក់អំពីថាតើរ៉ូស៊ូលឬក៏នប៊ីដែលអល់ឡោះស៊ុបហានវតាឡាបានជ្រើសរើសមកនោះគឺសម្រាប់អ្នកណាឬក៏បញ្ជូនមកនោះទៅចំពោះអ្នកណាអញ្ចឹងហើយក្នុងន័យអ្វីអញ្ចឹងដូចអល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ាននៅក្នុងកូរ៉ានមានប៉ុន្មានអាយ៉ាត់ដែលខ្ញុំនឹងអ៊ីនសាអល់ឡោះខ្ញុំនឹងលើកយកមកដែលអាយ៉ាត់ទី1នៅក្នុងសូរ៉ាអល់ហ្វាទីរអាយ៉ាត់ទី24អល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ានថាA'udzu billahi minasyaitonir rajim wa in min ummatin illa khala fiha nazirun មានន័យថាហើយរាល់ប្រជាជាតិនីមួយៗគឺតែងតែមានអ្នកដាស់តឿនព្រមានដល់ពួកគេអញ្ចឹងនៅក្នុងអាយ៉ាត់នេះគឺបានបញ្ជាក់យ៉ាងច្បាស់ថារាល់អ៊ុម៉ាត់ឬក៏មនុស្សលោកដែលអល់ឡោះតាឡាបានដល់មកលើផែនដីនេះគឺពួកគេតែងតែមានអ្នកមកដាស់តឿនដែលយើងអាចហៅថាគឺជានប៊ីឬក៏ជារ៉ូស៊ូលមកពីអល់ឡោះស៊ុបហានវតាឡាអញ្ចឹងអល់ឡោះតាឡាបានបញ្ជាក់ហើយវ៉ាអ៊ីមមីនអ៊ុមម៉ាទីនអ៊ីឡាខឡាហ្វីហាណាហ្ស៊ីរមានន័យថាมันអាចកើតឡើងទេបើសិនជាមានអ៊ុម៉ាត់ណាហើយគ្មានណាហ្ស៊ីរឬក៏អ្នកដាស់តឿនព្រមានដល់អល់ឡោះស៊ុបហានវតាឡាបានជ្រើសរើសមកនោះអញ្ចឹងនេះគឺជាអាយ៉ាត់បញ្ជាក់ថាអល់ឡោះតាឡាបានជ្រើសរើសនប៊ីឬក៏រ៉ូស៊ូលនោះគឺសម្រាប់អ៊ុម៉ាត់មនុស្សលោកឬក៏សម្រាប់មនុស្សលោកនឹងអាយ៉ាត់ទី1នៅក្នុងសូរ៉ាហ្វាទីរអាយ៉ាត់ទី24ហើយអាយ៉ាត់បន្ទាប់ទៀតនៅក្នុងសូរ៉ាអល់យូនូសអាយ៉ាត់ទី47អល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ានថាអ៊ូស៊ុប៊ីឡាហ៊ីមីណាឆៃฏនររជីមវ៉ាលីគុលលីអ៊ុមម៉ាទីររ៉ូស៊ូលមានន័យថារាល់ប្រជាជាតិមានអ្នកនាំសារម្នាក់អញ្ចឹងយើងដឹងហើយគឺរាល់មនុស្សលោកដែលអល់ឡោះស៊ុបហានវតាឡាបានដល់មកលើផែនដីនេះគឺចាំបាច់គឺមានរ៉ូស៊ូលចាំបាច់គឺមានអ្នកនាំសារឬក៏នប៊ីមកពីអល់ឡោះស៊ុបហានវតាឡាហើយនៅក្នុងអាយ៉ាត់មួយផ្សេងទៀតនៅក្នុងសូរ៉ាផ្សេងទៀតសូរ៉ាអរ៉ាអាយ៉ាត់ទី7អល់ឡោះតាឡាបានហ្វីរម៉ានថាអ៊ូស៊ុប៊ីឡាហ៊ីមីណាឆៃฏនររជីមវ៉ាលីគុលលីកោមិនហាតមានន័យថាហើយរាល់ក្រុមតែងតែមានអ្នកចង្អុលបង្ហាញអញ្ចឹងពាក្យថាហាតនៅកន្លែងនេះគឺសំដៅទៅលើនប៊ីឬក៏រ៉ូស៊ូលដែលអល់ឡោះស៊ុបហានវតាឡាបានបញ្ជូនមកអញ្ចឹងដោយអាយ៉ាត់ខាងលើបានបង្ហាញយ៉ាងច្បាស់ថាចំណុចដែលប្រពៃគឺអល់ឡោះស៊ុបហានវតាឡាបានគឺអល់ឡោះស៊ុបហានវតាឡាបានចាត់តាំងរ៉ូស៊ូលមានថាអល់ឡោះតាឡាបានចាត់តាំងរ៉ូស៊ូលឬក៏អ្នកចង្អុលបង្ហាញចំពោះអ៊ុម៉ាត់មនុស្សលោកហើយសម្រាប់រ៉ូស៊ូលនោះទៀតគឺអល់ឡោះបានប្រើឲ្យគេអប់រំបង្រៀនប្រការដែលល្អនឹងហៅមនុស្សលោកធ្វើអ៊ីបាដាតទៅចំពោះទ្រង់ដោយចិត្តបរិសុទ្ធដោយការកោតខ្លាចនិងហាមឃាត់មនុស្សធ្វើនៅទង្វើសេរិកឬក៏ភាពមានម្ចាស់ច្រើនជាមួយនឹងអល់ឡោះជាមួយអាយ៉ាត់ខាងលើនេះដែរដោយអល់ឡោះតាឡាបានបញ្ជាក់ថាសាសនាទាំងអស់នៅក្នុងពិភពលោកគឺអល់ឡោះបានផ្ដល់
ណាពីឬក៏អ្នកនាំសារមកចំពោះគ្រប់សាសនានៅក្នុងពិភពលោកមានន័យថាគ្រប់សាសនានៅក្នុងពិភពលោកគឺអល់ឡោះតាឡាជាអ្នកដែលជ្រើសតាំងណាពីឬក៏រ៉ូសូលដើម្បីដឹកនាំពួកគេអញ្ចឹងនៅក្នុងន័យនេះខ្ញុំសូមបញ្ជាក់បន្តិចទៀតដោយសារនៅក្នុងនេះខ្លះយើងមានការភ័ន្តច្រឡំចង់និយាយថារាល់ឧបមាឬរាល់អ៊ុម៉ាត់ដែលអល់ឡោះតាឡាបានដាក់មកលើផែនដីនេះគឺតែងតែមានរ៉ូសូលតែងតែមាននប៊ីពីអល់ឡោះស៊ុបហានវតាឡាសូម្បីថារ៉ូសូលឬក៏នប៊ីនឹងយើងដូចយើងបានដឹងហើយម្សិលមិញខ្ញុំបានបញ្ជាក់តាក់ទងនឹងនប៊ីឬក៏រ៉ូសូលនោះទោះបីយើងមួយចំនួនបានស្គាល់ហើយមួយចំនួនផ្សេងទៀតយើងអត់បានស្គាល់ប៉ុន្តែទាំងអស់នោះគឺជាអ្វីឬក៏ជាមនុស្សដែលអល់ឡោះតាឡាបានបញ្ជូនមកដើម្បីអប់រំអ៊ុម៉ាត់ឬក៏ដើម្បីអប់រំមនុស្សលោកទៅរកតៅហេតទៅរកអល់ឡោះស៊ុបហានវតាឡាតែមួយគត់អញ្ចឹងរាល់សាសនានៅក្នុងពិភពលោកទាំងអស់ហ្នឹងគឺសុទ្ធតែអល់ឡោះតាឡាអ្នកដែលបញ្ជូនឬក៏អ្នកដែលផ្ដល់រ៉ូសូលឬក៏នប៊ីមកចំពោះពួកគេសូម្បីថាសាសនានោះខ្ល้ายជាសាសនាដែលខុសពីភាពពិតប៉ុន្តែរាល់រ៉ូសូលទាំងអស់នោះគឺជាអ្នកដែលអល់ឡោះស៊ុបហានវតាឡាជ្រើសតាំងមកចំពោះពួកគេអញ្ចឹងដល់ហេតុនេះហើយសម្រាប់យើងជាអ្នកដែលអ៊ីស្លាមជាអ្នកដែលអ៊ីម៉ានទៅចំពោះអល់ឡោះស៊ុបហានវតាឡាយើងអត់អាចរើសអើងឬក៏ប្រកាន់ឬក៏ស្អប់ខ្ពើមចំពោះសាសនាដទៃបានឡើយដោយសារអ្វីដោយសារដោយអាយ៉ាត់កូរ៉ានខាងលើបានបញ្ជាក់គឺរាល់ទាំងអស់នោះគឺជានប៊ីឬក៏រ៉ូសូលរាល់សាសនាទាំងអស់នោះគឺជានប៊ីឬក៏រ៉ូសូលដែលអល់ឡោះតាឡាបានជ្រើសតាំងមកអប់រំមនុស្សលោកដើម្បីរកភាពមានម្ចាស់តែមួយមានថាតៅហេតទៅចំពោះអល់ឡោះស៊ុបហានវតាឡាដូចជាអល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ាននៅក្នុងសូរ៉ាអល់បាក្រះអាយ៉ាត់ទី285អាយ៉ាត់ទី285ដែលអល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ានថាអ៊ូស៊ុប៊ីឡាហ៊ីមីនស្ឆៃតានីររជីមឡានុហ្វារិកូបៃណាអាហាឌីមមីរុស៊ូលីហ៊ីមានន័យថាពួកយើងមិនបានបែងចែកអ្នកនាំសារណាម្នាក់ក្នុងចំណោមពួកអ្នកនាំសារទាំងឡាយដែលអល់ឡោះដែលទាំងឡាយរបស់អល់ឡោះនោះឡើយអញ្ចឹងរាល់ឧបមាដែលយើងបានដឹងនៅក្នុងពិភពលោកមានច្រើនប៉ុន្តែក្នុងឧបមាទាំងអស់នោះគឺមានន័យថាអ្នកដែលផ្ដល់សាសនាមុនអ៊ីស្លាមយើងឬក៏អ្នកដែលទទួលបានសាសនាមកនោះគឺជានប៊ីឬក៏ជារ៉ូសូលដែលអល់ឡោះស៊ុបហានវតាឡាបានជ្រើសតាំងប៉ុន្តែដោយសារមនុស្សលោកយូរវែងទៅរហូតដល់ពួកគេដើរងាកចេញពីភាពពិតអំពីសាសនារបស់ពួកគេហ្នឹងអញ្ចឹងអល់ឡោះតាឡាបានបញ្ជាក់នៅក្នុងអាយ៉ាត់កូរ៉ាននេះយើងជាអ្នកអ៊ីស្លាមក្នុងនាមជាអ្នកអ៊ីស្លាមយើងអត់អាចរើសអើងឬក៏ស្អប់ខ្ពើមចំពោះសាសនាដទៃទេព្រោះសាសនាទាំងអស់នោះមូលដ្ឋានគ្រឹះទាំងអស់នោះគឺចេញមកពីអល់ឡោះស៊ុបហានវតាឡាឬក៏យើងអាចនិយាយបានថាគឺជារ៉ូសូលរបស់អល់ឡោះស៊ុបហានវតាឡាអញ្ចឹងរាល់ថ្ងៃយើងបានឃើញហើយនៅមានអ្នកមួយចំនួនឬក៏អ្នកអ៊ីស្លាមយើងមួយចំនួនគាត់តែងតែមានការភ័ន្តច្រឡំឬក៏យល់ច្រឡំដោយសារពួកគាត់បានរើសអើងឬក៏ដោយសារមួយចំនួនអំពីមនុស្សលោកយើងបានប្រកាន់សាសនាហើយបានរើសអើងឬក៏ស្អប់ខ្ពើមចំពោះអ្នកដែលមានជំនឿផ្សេងពីខ្លួនឬក៏អ្នកដែលកាន់សាសនាផ្សេងពីខ្លួនអញ្ចឹងក្នុងនាមយើងជាអ្នកដែលអ៊ីស្លាមដែលពិតប្រាកដអ្នកអ៊ីស្លាមដែលទទួលការហិដាយ៉ាពីអល់ឡោះស៊ុបហានវតាឡាជាពិសេសយើងបានអនុវត្តឬក៏យើងព្យាយាមសិក្សាស្វែងយល់នៅគម្ពីរអល់កុរអានរបស់អល់ឡោះស៊ុបហានវតាឡាអញ្ចឹងយើងនឹងទទួលបាននៅអ្វីដែលអល់ឡោះស៊ុបហានវតាឡាជាអ្នកដែលចង្អុលបង្ហាញមកចំពោះយើងដែលយើងមិនប្រកាន់ហើយយើងមិនបានរើសអើងចំពោះឧបមាដទៃឬក៏សាសនាដទៃដែលគេមានជំនឿផ្សេងពីយើងនោះទេប៉ុន្តែក្នុងនាមយើងជាអ្នកអ៊ីស្លាមចាំបាច់
បំផុតគឺយើងត្រូវតែស្វែងយល់ហើយនឹងអំពាវនាវរឿងពិតរឿងដែលត្រឹមត្រូវពីអល់ឡោះស៊ុបហានវតាឡាចំពោះពួកគេហើយសម្រាប់យើងជាអ្នកអ៊ីស្លាមនេះទៀតដែលយើងបានដឹងហើយថាយើងគឺជាបងប្អូននឹងគ្នានៅក្នុងសាសនាអ៊ីស្លាមរវាងអ្នកអ៊ីស្លាមនិងអ៊ីស្លាមគឺជាសាច់ញាតិនឹងគ្នាសម្រាប់អ្នកដែលមានអ៊ីម៉ាននិងជំនឿទៅចំពោះអល់ឡោះស៊ុបហានវតាឡារវាងអ្នកអ៊ីស្លាមនិងអ៊ីស្លាមគឺជាបងប្អូននឹងគ្នាដោយតែអល់ឡោះស៊ុបហានវតាឡាបានពិរមាននៅក្នុងសូរ៉ាអាល់ហ៊ូជរ៉ាតអាយ៉ាតទី10អល់ឡោះស៊ុបហានវតាឡាបានពិរមានថាអោហ្ស៊ុប៊ីលឡាហ៊ីមីនស្ឆៃតានីររជីមBismillahirrahmanirrahim Innamal mu'minuna ikhwah Fa aslihu baina akhwaykum មានន័យថាពិតប្រាកដណាស់បណ្ដាអ្នកដែលមានជំនឿគឺជាបងប្អូននឹងគ្នាដូច្នេះចូលពួកអ្នកផ្សះផ្សារវាងបងប្អូនទាំងពីរក្រុមរបស់ពួកអ្នកអញ្ចឹងសម្រាប់អ្នកអ៊ីស្លាមគឺជាបងប្អូនសំបីថាយើងមិនមែនជាបងប្អូនក្នុងកើតប៉ុន្តែបងប្អូននៅក្នុងគោលជំនឿតែមួយគឺអល់ឡោះស៊ុបហានវតាឡាបានប្រៀបធៀបយើងទាំងអស់គ្នាគឺជាបងប្អូននឹងគ្នាជាសាច់ញាតិនឹងគ្នានៅក្នុងសាសនានឹងតកតងចំណុចដែលអល់ឡោះស៊ុបហានវតាឡាគោលបំណងដែលអល់ឡោះស៊ុបហានវតាឡាបញ្ជូននប៊ីឬក៏រ៉ាស៊ូលមកនោះគឺដើម្បីគឺសម្រាប់មនុស្សលោកសម្រាប់អ៊ុម៉ាត់ដែលអល់ឡោះតាឡាបានបញ្ជូនមករង្វាន់ក៏ដូរដែរឥឡូវហើយចំណុចបន្ទាប់ទៀតតើពេលណាដែលអល់ឡោះតាឡាចាត់តាំងម្នាក់នប៊ីឬក៏អ្នកនាំសាររបស់គាត់មានន័យថារយៈពេលណាឬក៏ពេលវេលាឬក៏ក្នុងកលៈទេសៈណាដែលអល់ឡោះតាឡានឹងចាត់តាំងនប៊ីឬក៏រ៉ាស៊ូលរបស់អល់ឡោះស៊ុបហានវតាឡាមកចំពោះមនុស្សលោកអញ្ចឹងដោយនៅក្នុងអាយ៉ាតអល់កុរអានសូរ៉ាអសហ្វាតអាយ៉ាតទី71រហូតដល់អាយ៉ាត72អល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ានថាអោស៊ុប៊ីលឡាហ៊ីមីនស្ឆៃតានីររជីមវលកតដលណាកបលហុមអក្សរុលអវលីនវលកតអរសាលណាហ្វីហ៊ីមមុនស៊ីរីនមានន័យថាហើយជាការពិតណាស់ពួកចំនួនមុនភាគច្រើនបានវង្វេងមុនពួកគេទៅទៀតហើយជាការពិតណាស់យើងបានចាត់តាំងក្នុងចំណោមពួកគេនៅអ្នកដាស់តឿនព្រមានជាច្រើនអញ្ចឹងពេលវេលាដែលអល់ឡោះស៊ុបហានវតាឡានឹងជ្រើសតាំងនប៊ីឬក៏រ៉ាស៊ូលរបស់អល់ឡោះស៊ុបហានវតាឡានោះគឺអល់ឡោះតាឡានិយាយនៅក្នុងអាយ៉ាតនេះគឺសំដៅទៅចំពោះមនុស្សលោកឬក៏អ៊ុម៉ាត់ពេលណាដែលវង្វេងពេលណាដែលដើរខុសពីមាគ៌ាដែលត្រឹមត្រូវពេលណាដែលដើរខុសអំពីអ្វីដែលជាមាគ៌ាដែលអល់ឡោះស៊ុបហានវតាឡាបានផ្ដល់មកនោះអល់ឡោះស៊ុបហានវតាឡានឹងចាត់តាំងឬក៏បញ្ជូននប៊ីឬក៏រ៉ាស៊ូលនឹងមកនៅក្នុងចំណោមពួកគេឬក៏នឹងដាស់តឿនពួកគេទៅរកប្រកាសដែលពិតវិញហើយបន្តមកទៀតអល់ឡោះស៊ុបហានវតាឡាក៏បានហ្វីរម៉ានទៀតដែរថានៅក្នុងសូរ៉ាអល់ជុំអាអាយ៉ាតទី2អល់ឡោះតាឡាបានហ្វីរម៉ានថាអោស៊ុប៊ីលឡាហ៊ីមីនស្ឆៃតានីររជីមវ៉ាអ៊ីនកានូមីនកបលូឡាហ្វីដឡាលីមមូប៊ីនមានន័យថាខណៈពេលដែលពួកគេកាលពីមុនស្ថិតនៅក្នុងភាពវង្វេងយ៉ាងច្បាស់លាស់នោះអញ្ចឹងអាយ៉ាតនេះសំដៅថាពេលដែលមនុស្សមានការវង្វេងពេលដែលមនុស្សសរស័តចេញពីមាគ៌ាដែលត្រឹមត្រូវនោះអល់ឡោះស៊ុបហានវតាឡាពិតណាស់នឹងជ្រើសរើសឬក៏នឹងចាត់តាំងនប៊ីឬក៏រ៉ាស៊ូលដើម្បីផ្ដល់ការទូមានឬក៏អប់រំពួកគេទៅរកភាពត្រឹមត្រូវវិញអញ្ចឹងដោយនៅក្នុងអាយ៉ាតខាងលើទាំងអស់នោះគឺអល់ឡោះតាឡាឲ្យដឹងថាពេលណាមនុស្សលោកភ្លេចអល់ឡោះតាឡាហើយពួកគេធ្វើតាមហាវ៉ានហ្វស៊ូរបស់ពួកគេហើយពួកគេស្រឡាញ់នៅទ្រព្យសម្បត្តិរបស់ពួកគេលើសអ្វីៗទាំងអស់នោះអល់ឡោះតាឡានឹងចាត់តាំងរ៉ាស៊ូលដើម្បីអំពាវនាវឲ្យអំពាវនាវមនុស្សលោកឲ្យដើរមករកផ្លូវត្រឹមត្រូវហើយនឹងធ្វើអាម៉ាល់អ៊ីបាដាតទៅចំពោះអល់ឡោះតាឡាវិញហើយហាមឃាត់
ពួកគេអំពីប្រការអាក្រក់និងអំពើបាបកម្មទាំងឡាយដែលពួកគេកំពុងតែប្រព្រឹត្តអញ្ចឹងនេះគឺជាពេលវេលាឬក៏ស្ថានភាពដែលអល់ឡោះតាឡានឹងជ្រើសរើសនប៊ីឬក៏រ៉ូសូលដើម្បីមកអប់រំមនុស្សលោកពេលដែលមនុស្សលោកវង្វេងពេលដែលមនុស្សលោកស្រឡាញ់នៅទ្រព្យសម្បត្តិលើសលោភពេលដែលមនុស្សលោកដើរតាមនៅហាវ៉ានហ្វស៊ូរបស់ពួកគេអញ្ចឹងអល់ឡោះស៊ុបហានវតាឡានឹងបញ្ជូនឬក៏ជ្រើសតាំងនប៊ីឬក៏រ៉ូសូលដើម្បីមកអប់រំព្រមានទៅចំពោះពួកគេហើយបន្តមកទៀតចំណុចបន្ទាប់មកថាតើនរណាដែលអល់ឡោះតាឡានឹងជ្រើសរើសខ្លាចជានប៊ីឬក៏រ៉ូសូលនោះអញ្ចឹងមិញយើងបានដឹងហើយថាពេលវេលាដែលអល់ឡោះតាឡានឹងជ្រើសរើសរ៉ូសូលឬក៏នប៊ីមកដល់ក្នុងស្ថានភាពណាក្នុងកលៈទេសៈណាអញ្ចឹងបន្តមកទៀតតើនរណាតើមនុស្សណាដែលអល់ឡោះតាឡានឹងជ្រើសរើសឲ្យគេខ្លាចជារ៉ូសូលឬក៏ជានប៊ីពីអល់ឡោះស៊ុបហានវតាឡាអញ្ចឹងនៅក្នុងសូរ៉ាអានណាមអាអាមអាយ៉ាទី124អល់ឡោះតាឡាបានហ្វីរម៉ានថាអោស៊ុប៊ីឡាហ៊ីមីនស្ឆៃតានីររ៉ជីមប៊ីស្មិលឡាហ៊ីររ៉ហ្មានីររ៉ហ៊ីមអល់ឡោះអអឡាមុហៃស៊ូយ៉ាច់អាលូរីសាឡាតាហ៊ូមានន័យថាអល់ឡោះដឹងបំផុតចំពោះអ្នកណាដែលទ្រង់នឹងផ្ដល់សាររបស់ទ្រង់អញ្ចឹងមានន័យថាអល់ឡោះតាឡានឹងផ្ដល់វ៉ាយូឬក៏សាររបស់គាត់ទៅចំពោះអ្នកណាដែលអល់ឡោះស៊ុបហានវតាឡាផ្ដល់ឲ្យគេដឹងអញ្ចឹងមានន័យថាអល់ឡោះស៊ុបហានវតាឡានឹងជ្រើសរើសនរណាជានប៊ីឬក៏ជារ៉ូសូលនោះទៅតាមដែលអ្វីដែលអល់ឡោះស៊ុបហានវតាឡាបានផ្ដល់ឲ្យគេហើយនៅក្នុងអាយ៉ាត់ផ្សេងទៀតដែលអល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ានអោស៊ុប៊ីឡាហ៊ីមីនស្ឆៃតានីររ៉ជីមម៉ាកានអល់ឡោហ៊ូលីយុតលីអាគុមអលលហ្គៃប៊ីវ៉ាឡាគិនអល់ឡោះយជ្តាប៊ីមីរុស៊ូលីហ៊ីម៉ៃយ៉ាឆាមានន័យថាអល់ឡោះមិនបណ្ដោយឲ្យបណ្ដាអ្នកដែលមានជំនឿអ្វីដែលពួកគេមាននោះទេលុះត្រាតែទ្រង់បានបែងចែកឲ្យដាច់ពីគ្នារវាងប្រការអាក្រក់និងប្រការល្អហើយអល់ឡោះក៏មិនលាតត្រដាងឲ្យពួកគេនៅប្រការអាចកំបាំងដែរប៉ុន្តែអល់ឡោះនឹងជ្រើសរើសក្នុងចំណោមអ្នកនាំសាររបស់ទ្រង់ចំពោះអ្នកណាដែលទ្រង់មានចេតនាស្រះអលអ៊ីមរ៉នអាយ៉ាទី179អញ្ចឹងដោយអ្វីដែលខ្ញុំបានលើកឡើងគឺអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ឲ្យគឺសម្រាប់នរណាដែលអល់ឡោះតាឡាបានជ្រើសរើសឲ្យគេខ្លាចជានប៊ីឬក៏ជារ៉ូសូលនោះគឺទៅតាមចេតនារបស់អល់ឡោះស៊ុបហានវតាឡាគឺមិនអាចនរណាកំណត់ខ្លួនឯងឬក៏មិនអាចនរណាអះអាងខ្លួនឯងថាខ្លួនជានប៊ីឬក៏ជ្រើសរើសខ្លួនឯងថាខ្លួនឯងជានប៊ីនោះឡើយហើយបន្តមកទៀតមានអ្នកអ៊ីស្លាមយើងមួយចំនួនបានជឿថាក្រោយនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមវ៉ាហ្វាត់គឺគ្មាននប៊ីឬរ៉ូសូលទៀតឡើយមានន័យថាអល់ឡោះតាឡាបានបញ្ចប់ឬអល់ឡោះតាឡាបានបញ្ឈប់ការបញ្ចោះក្តីស្រឡាញ់ឬការឬក៏បរិកាត់របស់ទ្រង់ចំពោះមនុស្សលោកអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំបញ្យល់បន្ថែមបន្តិចមានន័យថាមានអ្នកអ៊ីស្លាមយើងមួយចំនួនគាត់គិតថាបន្ទាប់ពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមគឺអល់ឡោះតាឡាពុំបានបញ្ចោះនប៊ីឬក៏រ៉ូសូលមកពីឡើយដោយបញ្ចប់ត្រឹមនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមអញ្ចឹងនៅក្នុងអាយ៉ាត់ខាងលើគឺអល់ឡោះតាឡាបានបញ្ជាក់ឲ្យបើសិនជាយើងគិតដូច្នោះមានន័យថាបរិកាតឬក៏រ៉ហ្មាត់ដែលអល់ឡោះស៊ុបហានវតាឡាបានបញ្ចុះមកលើមនុស្សលោកគឺក៏នឹងត្រូវបញ្ចប់ដែរបើសិនយើងជឿដូច្នោះអញ្ចឹងដោយអល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ានទៀតដែរថានៅក្នុង
surah Al-Imran ដដែលអាយ៉ាទី164 Allah Taala បានហ្វឺនថា A'udzu billahi minasy syaithanir rajim. Laqad manallahu 'alal mu'minin idh ba'atsa fihim rasulan min anfusihim yatlu 'alaihim ayatihi. មានន័យថាពិតប្រាកដណាស់អល់ឡោះបានប្រទាននិមត្តដ៏ធំធេងឲ្យបណ្ដាអ្នកដែលមានជំនឿនៅពេលដែលទ្រង់បានចាត់តាំងឲ្យពួកគេនៅអ្នកនាំសារម្នាក់ក្នុងចំណោមពួកគេផ្ទាល់ដោយគេអ្នកនាំសារសូត្រនៅអាយ៉ាតរបស់ទ្រង់ឲ្យពួកគេស្ដាប់អញ្ចឹងតាមអានឬក៏តាមអាយ៉ាតអល់កុរអានមានន័យថាអល់ឡោះស៊ុបហានវតាឡានឹងផ្ដល់ការរ៉ហ្មាត់กับអនុស្រឡាញ់ផ្ដល់ការចង្អុលបង្ហាញតាមរយៈរ៉ូសូលរបស់ទ្រង់អញ្ចឹងបើសិនជាយើងថាបញ្ចប់នប៊ីឬក៏រ៉ូសូលនោះមានន័យថាតាគេជាអ្នកដែលផ្ដល់ការចង្អុលបង្ហាញផ្ដល់ការដឹកនាំយើងទៅរកឱកាសដែលពិតប្រាកដពីអល់ឡោះស៊ុបហានវតាឡានោះអញ្ចឹងនៅក្នុងអាយ៉ាតខាងលើបញ្ជាក់ថានប៊ីក៏រ៉ូសូលគឺជារ៉ហ្មាត់មានន័យថាអល់ឡោះតាឡាបញ្ចុះនប៊ីគឺជារ៉ូសូលនោះគឺជារ៉ហ្មាត់ការអនុស្រឡាញ់ពីអល់ឡោះស៊ុបហានវតាឡាសម្រាប់អ៊ុម៉ាត់ឬក៏សម្រាប់អ្នកដែលមានជំនឿដែលទៅចំពោះអល់ឡោះស៊ុបហានវតាឡាអញ្ចឹងអ៊ីស្លាមយើងចូលយកដឹងថាបើសិនជាក្រោយពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមវ៉ាហ្វាត់គ្មាននប៊ីឬក៏រ៉ូសូលបន្តទៀតគឺមានន័យថាឥឡូវសកម្មវាទៅតែយ៉ាងអវេអញ្ចឹងក្រោយពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមវ៉ាហ្វាត់ហើយយើងមានជំនឿថាគ្មាននប៊ីមកទៀតគឺយើងក៏បានបញ្ចប់នៅការអនុស្រឡាញ់ពីអល់ឡោះស៊ុបហានវតាឡាដែរបើសិនជាយើងជឿដូច្នោះមានន័យថាភាពរ៉ហ្មាត់អល់ឡោះស៊ុបហានវតាឡាបានផ្ដល់មកលើយើងហើយប្រកាសដល់អល់ឡោះស៊ុបហានវតាឡាបានផ្ដល់មកលើយើងនោះក៏បញ្ចប់ទទួលបានដែរអញ្ចឹងនៅក្នុងអាយ៉ាតលើគឺមានន័យដូចអញ្ចឹងបើសិនថាយើងគេអត់ត្រូវការអញ្ចឹងបើយើងមានជំនឿថាបញ្ចប់ឬក៏នប៊ីនោះគឺបានបញ្ចប់ត្រឹមនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមអញ្ចឹងយើងនឹងបាត់បង់នៅរ៉ហ្មាត់បាត់បង់នៅបរកាត់ពីអល់ឡោះស៊ុបហានវតាឡាដូច្នេះនៅអ៊ីស្លាមយើងសូមយើងទាំងអស់គ្នាយើងនឹងផ្ដល់តម្លៃឬក៏ស្រាវជ្រាវការបន្ថែមអាយ៉ាតអល់កុរអានដែលអល់ឡោះស៊ុបហានវតាឡាបានគូសបញ្ជាក់ឬក៏បានបកស្រាយឬក៏តបសៀតសម្រាប់យើងទាំងអស់គ្នាដើម្បីឲ្យយើងជ្រាបឬក៏យល់យ៉ាងច្បាស់អំពីអត្ថន័យនៃពាក្យទាំងអស់ដែលអល់ឡោះស៊ុបហានវតាឡាបានបញ្ចុះមកតាមរយៈនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមមិនក៏នៅតែចំណេញដែរដូននោះតែ30ក្នុងភ័យលេងក្នុងភ័យតមកទៀតបើសិនទួនមីនបើកសំឡេងទួនមីនអូខេអញ្ចឹងខ្ញុំបន្តទៅទៀតអធិស្ឋានដោយសារមានសំឡេងរំខានតិចអញ្ចឹងបើសិនជាយើងមានគំនិតថាពុំមានរ៉ូសូលឬក៏នប៊ីបន្ទាប់ពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមនោះការគិតរបស់យើងក៏ដូចជាការគិតនៃអ៊ុម៉ាត់មុនអំពីពួកយើងឬក៏អ៊ុម៉ាត់មុនអំពីអ្នកអ៊ីស្លាមដែរបើសិនយើងមានការគិតដូច្នោះមានន័យថាអ៊ុម៉ាត់មុនក៏គាត់មានការគិតថាអល់ឡោះតាឡានឹងមិនបញ្ចុះនប៊ីឬក៏រ៉ូសូលមកទៀតដែរដូចនៅក្នុងអ៊ុម៉ាត់នប៊ីយូសូហ្វអ៊ុម៉ាត់នប៊ីយូសូហ្វគឺពួកគាត់អត់មានជំនឿថាបន្ទាប់ពីនប៊ីយូសូហ្វគឺអល់ឡោះតាឡាបានបញ្ចុះរ៉ូសូលមកទៀតទេឬក៏បញ្ចុះនប៊ីទៀតទេគាត់ជឿថារ៉ូសូលឬក៏នប៊ីនេះគឺបញ្ចប់ត្រឹមនប៊ីយូសូហ្វដូចនៅក្នុងអាយ៉ាតអល់កុរអានដែលអល់ឡោះស៊ុបហានវតាឡាបានហ្វឺរម៉ានថាឡាយ៉ាប់អសឡោះមីនបាទីហ៊ីរ៉ូស៊ូឡានៅក្នុងសូរ៉ាយូសូហ្វ
Allah Subhanahu wa taala ban firman tha auzubillahi minasyaitonir rajim la yab'atsallahu min ba'dihi rasula មានន័យថាពិតប្រាកដណាស់អល់ឡោះមិនជ្រើសតាំងរ៉ាស៊ូលក្រោយពីគាត់ទៀតឡើយអញ្ចឹងក្រោយពីគាត់កន្លែងនេះគឺសំដៅលើនប៊ីយូស៊ុបអញ្ចឹងអ៊ុម៉ាត់របស់គាត់បានមានជំនឿថាអល់ឡោះតាឡានឹងមិនបញ្ចោះរ៉ាស៊ូលក្រោយពីនប៊ីយូស៊ុបទៀតទេឬក៏មិនបញ្ចោះនប៊ីក្រោយពីនប៊ីយូស៊ុបទៀតឡើយអញ្ចឹងនេះគឺជាជំនឿអ៊ុម៉ាត់នប៊ីយូស៊ុបអាឡៃសាឡាតុវ៉ាសាឡាមនៅក្នុងសម័យកាលគាត់ហើយបន្តមកទៀតពួកយេហ៊ូទីនិងអ៊ុម៉ាត់ឬក៏អ៊ុម៉ាត់នប៊ីម៉ូសាអាឡៃសាឡាតុវ៉ាសាឡាមក៏មានជំនឿដូចនោះដែរមានន័យថាពួកគេអត់មានជំនឿថាបន្ទាប់ពីនប៊ីម៉ូសាអល់ឡោះតាឡាបញ្ជូននប៊ីទៀតទេអញ្ចឹងគាត់ជឿលើថានប៊ីម៉ូសាគឺជានប៊ីចុងក្រោយសម្រាប់ពួកគាត់នៅក្នុងគីតាបមូស្លីមភាគទី2ទំព័រទី170បានសរសេរថាអ៊ីជ្ម៉ាអ៊ុលយ៉ាហ៊ូឌីអាឡាអានឡានប៊ីយបាតម៉ូសាមានន័យថាក្រុមអ៊ុលម៉ាយ៉ាហ៊ូទីបានព្រមព្រៀងគ្នាបានមូលមតិគ្នាពិតណាស់គ្មាននប៊ីក្រោយទៀតគ្មាននប៊ីក្រោយពីនប៊ីម៉ូសាទៀតឡើយអញ្ចឹងនេះក្រុមអ៊ុម៉ាត់នប៊ីម៉ូសាឬក៏ពួកខាងពួកយេហ៊ូទីក៏មានជំនឿថាឬក៏ជឿថាគ្មាននប៊ីក្រោយពីនប៊ីម៉ូសាអាឡៃសាឡាតុវ៉ាសាឡាមដែរអញ្ចឹងនេះអ៊ុម៉ាត់នប៊ីម៉ូសាហើយដោយអល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ានបញ្ជាក់ទៀតថានៅក្នុងស្រះអល់ជីនអល់ឡោះតាឡានៅក្នុងអាយ៉ាទី7ស្រះអល់ជីនអល់ឡោះតាឡាបានហ្វីរម៉ានថាអ៊ូស៊ុប៊ីលឡាហ៊ីមីនស្សៃតានីររជីមវ៉ាអានណហ៊ុមហ្សនូកម៉ាហ្សណានតុមអានឡៃយបអសឡឡោហ៊ូអាហាដាមានន័យថាពិតប្រកបណាស់ពួកមនុស្សពួកចិនបានគិតថាពួកអ្នកដែលបានគិតថាអល់ឡោះតាឡានឹងមិនធ្វើឲ្យនរណាម្នាក់រស់ឡើងវិញម្ដងទៀតឡើយចង់និយាយថានៅក្នុងអាយ៉ាត់នេះគឺពួកគេពុំមានជំនឿថាអល់ឡោះតាឡានឹងបញ្ជូនឬក៏ផ្ដល់នប៊ីសម្រាប់ពួកគេទេអញ្ចឹងនេះគឺជាអាយ៉ាត់ដែលបញ្ជាក់ថាអ៊ុម៉ាត់មុននិងអ៊ុម៉ាត់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃសាឡាមគឺពួកគេក៏មានជំនឿដូចអ៊ុម៉ាត់ដូចអ្នកអ៊ីស្លាមយើងមួយចំនួនដែលគិតថាក្រោយពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃសាឡាមគឺយើងពុំមាននប៊ីទៀតទេនប៊ីទៀតដែរអញ្ចឹងយើងដឹងថាពាក្យសម្ដីមនុស្សសម័យមុនទាំងអស់នោះពុំត្រឹមត្រូវឡើយព្រោះអល់ឡោះស៊ុបហានវតាឡាពុំដែលឬក៏មិនបានបញ្ឈប់ការចាត់តាំងឬក៏ការជ្រើសរើសនប៊ីឬក៏រ៉ាស៊ូលមកទៀតឡើយគឺបន្ទាប់ពីនប៊ីយូស៊ូហ្វគឺមាននប៊ីមកទៀតឬក៏ក្រោយពីនប៊ីម៉ូសាក៏យើងមានគឺអល់ឡោះស៊ុបហានវតាឡាបានបញ្ជូននប៊ីមកទៀតហើយសម័យកាលមុនមានក្រុមមនុស្សដែលកាន់ជំនឿខុសព្រមទាំងបានប្រឆាំងនឹងនប៊ីពួកគេថែមទៀតរហូតដល់អល់ឡោះតាឡាបានខឹងហើយបានដាក់អាហ្សាបទៅចំពោះពួកគេអញ្ចឹងយើងដឹងហើយនៅសម័យមុនដោយសារពួកគេបានបដិសេធនឹងនប៊ីដោយសារពួកគេពុំមានជំនឿថាមាននប៊ីមកទៀតអញ្ចឹងពួកគេបានប្រឆាំងយ៉ាងដាច់អហង្ការរហូតដល់អល់ឡោះស៊ុបហានវតាឡាបានបញ្ចុះអាហ្សាបមកលើពួកគេហើយទីមួយវិញយើងសម្រាប់យើងជាអ្នកអាហ្មាទីយើងមានជំនឿថាអ៊ីស្លាមគឺជាសាសនាដែលពេញលេញដោយបរិបូរណ៍ហើយអល់ឡោះតាឡាបានផ្ដល់អ៊ីស្លាមគឺជាឧបមាដែលពុំមានឧបមាផ្សេងរហូតដល់ថ្ងៃគីយ៉ាម៉ាត់ឬក៏ជាឧបមាដែលពោពេញឬក៏បរិបូរណ៍ហើយគម្ពីរកូរ៉ានគឺជាគីតាបឆារីអាត់ដែលបរិបូរណ៍ដែលពេញលេញបំផុតគ្មានការខាត់ខ្វះនៅក្នុងវាឡើយហើយអល់ឡោះតាឡាទ្រង់បានបញ្ចុះគម្ពីរនេះសម្រាប់ប្រជាជាតិឬក៏មនុស្សលោកទាំងអស់ទូទៅនៅក្នុងលោកីយ៍នេះព្រមទាំងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាមគឺជានប៊ីឆារអ៊ី
នប៊ីដែលទទួលបានឆរីអាតពីអល់ឡោះស៊ុបហានូវតាឡាហើយដូច្នេះសម្រាប់អ្នកអ៊ីស្លាមគឺជាសាសនាចុងក្រោយបង្អស់គឺជាសាសនាចុងក្រោយបង្អស់ហើយគម្ពីរកូរ៉ានក៏ជាគម្ពីរចុងក្រោយបង្អស់ដែរហើយរ៉ាស៊ូលយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមក៏ជានប៊ីចុងក្រោយដែរក៏ជាខតមិននប៊ីយីនដែរហើយដូច្នេះដែរនៅក្នុងចំណុចនេះអ៊ីនសាអល់ឡោះយើងនឹងបញ្ជាក់ឬក៏នឹងលើកផុសតាងឬក៏ដលិលបន្ថែមទៀតតកតងនឹងថាតើអល់ឡោះតាឡាបានបញ្ចប់នប៊ីមូហាម៉ាត់ជានប៊ីឬក៏នប៊ីដែលចុងក្រោយបង្អស់នោះមានលក្ខណៈដូចម្ដេចហើយនៃឬក៏ពាក្យថាខតមិននប៊ីយីនោះមានន័យដូចម្ដេចហើយយើងនឹងបន្តទៀតនៅក្នុងវគ្គក្រោយហើយខ្ញុំនឹងលើកអាយ៉ាតអល់កុរអានថាអល់ឡោះស៊ុបហានូវតាឡាមិនបានបញ្ចប់នប៊ីដូចន័យដែលយើងបានអ្នកអ៊ីស្លាមមួយចំនួនយល់ច្រឡំថាអល់ឡោះតាឡាបានបញ្ចប់នប៊ីឬក៏គ្មាននប៊ីឬក៏គ្មានរ៉ូសូលមកទៀតបន្ទាប់ពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមអញ្ចឹងអ៊ីនសាអល់ឡោះនៅថ្ងៃនេះខ្ញុំយើងនឹងslash ឬក៏ត្រឹមនេះសិនហើយនៅថ្ងៃស្អែកខ្ញុំនឹងបញ្យល់នៅឬក៏នឹងលើកយកអាយ៉ាតអល់កុរអានដែលជាដលិលបញ្ជាក់ថាយើងនៅមាននប៊ីឬក៏អល់ឡោះតាឡានឹងបញ្ជូននប៊ីឬក៏រ៉ូសូលមកទៀតបន្ទាប់ពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមដោយដែលអ្វីដែលអល់ឡោះតាឡាបានបញ្ជូននប៊ីឬក៏រ៉ូសូលបន្ទាប់ពីនប៊ីយូសូបន្ទាប់ពីនប៊ីម៉ូសាដែលអ៊ុម៉ាត់មុនគាត់មានជំនឿថាអល់ឡោះតាឡាបញ្ចប់ឬក៏បញ្ឈប់ការបញ្ជូននប៊ីឬក៏រ៉ូសូលមកទៀតនោះអញ្ចឹងអ៊ីនសាអល់ឡោះនៅថ្ងៃស្អែកខ្ញុំនឹងលើកយកអាយ៉ាតអល់កុរអានដែលបញ្ជាក់ថាអល់ឡោះតាឡាមិនបានបញ្ចប់នប៊ីឬក៏រ៉ូសូលត្រឹមនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមឡើយអញ្ចឹងខ្ញុំនឹងលើកអាយ៉ាតអល់កុរអានអ៊ីនសាអល់ឡោះនៅថ្ងៃស្អែកដើម្បីយើងយល់បន្ថែមទៀតតកតងនឹងបញ្ហាថាតើអល់ឡោះស៊ុបហានូវតាឡាបានបញ្ចប់នប៊ីយ៉ាងដូចម្ដេចហើយអល់ឡោះតាឡាបានបញ្ជូននប៊ីមកទៀតយ៉ាងដូចម្ដេចអញ្ចឹងអល់ហាំឌុលឡាវ៉ាស៊ុក្រាខ្ញុំសូមអរគុណសម្រាប់បងប្អូនយើងដែលបានចូលរួមនៅក្នុងកម្មវិធីអនឡាញសម្រាប់ថ្ងៃនេះអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងអស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីតាឡាវ៉ាបារកាតុហ៍ Waalaikumsalam.